សេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការបរទេសជប៉ុនស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅព្រះរាជាណាចក្រកម្ពុជា1រដ្ឋាភិបាលជប៉ុនសូមស្វាគមន៍ដល់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅព្រះរាជាណាចក្រកម្ពុជាដែលបានប្រព្រឹត្តទៅនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះប្រកបដោយភាពរលូននិងសន្តិភាពជាទូទៅ2 រដ្ឋាភិបាលជប៉ុននឹងធ្វើការសង្កេតមើលសភាពការក្រោយការបោះឆ្នោតដោយយកចិត្តទុកដាក់រដ្ឋាភិបាលជប៉ុនសង្ឃឹមថាដំណើរការក្រោយការបោះឆ្នោតដូចជាការដោះស្រាយពីបណ្ដឹងជាដើមនឹងប្រព្រឹត្តទៅក្នុងលក្ខណៈតនព្រពេលវេលាយុតិធធរនិងសន្តិភាពតាមរយៈកិច្ចសន្តិនិន្នានិងកិច្ចសហប្រតិបត្តិការរវាងភាគីពាក់ព័ន្ធដោយអនុលោមតាមច្បាប់និងបទបញ្ញត្តិនានាហើយថា សន្តិសុខនិងសន្តាប់ធ្នាប់និងត្រូវបានធានាធ្វើនៅថ្ងៃទី31ខែកក្កដាឆ្នាំ2013